នីតិពិភាក្សាអសរសាស្ត្រជាបឋមខ្ញុំប្រកាសសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាជាទីបំផុតសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចអគ្គមហាសង្ឃរាជាធិបតីទាំង2គណៈសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសមិទ្ធាធិបតីបរិជាគណៈព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលកំពុងតែព្រះសណ្ដាប់នៅកម្មវិធីនីតិវិភាសាអសរសាស្ត្រហើយក៏សូមក្រាបថ្វាយបង្គំចំពោះប្រកាសនាប្រគុណម្ចាស់ទាំងពីរព្រះអង្គដែលព្រះអង្គមានព្រះវត្តមាននៅក្នុងបន្ទប់ផ្សាយនិងខ្ញុំប្រកាសនាអាត្មាភាពដែរនោះគឺប្រគុណម្ចាស់ព្រះមហាគឺនប៊ុនលៀងគណៈសូមក្រាបថ្វាយបង្គំណាមួយលើដោយប្រគុណម្ចាស់ព្រះមហាជេងសាវែងគណៈជេងសាវែងជាសមណនិស្សិតនៃពុទ្ធិកវិទ្យាល័យព្រះសីហនុរាជពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជគណៈណាដែលព្រះអង្គមានប្រវត្តិមានយ៉ាងពិសេសចូលរួមនៅក្នុងនេតិវិភាសាអសសាសនាព្រឹកនេះហើយក៏សូមចម្រើនពរដល់ញាតិញោមប្រុសស្រីផងដែរណាដែលនិយមតាមដានស្ដាប់កម្មវិធីនេតិវិភាសាអសសាសណាថ្ងៃនេះគឺជាសប្តាហ៍ថ្មីនៃការពិភាក្សាអសសាសរបស់យើងណាបន្ទាប់អំពីរដូវកាលនៃការកាន់បិណ្ឌដាក់បិណ្ឌភ្ជុំបិណ្ឌរហូតមកកាលពីសប្តាហ៍មុននោះយើងបានមកធ្វើកម្មវិធីផ្សាយផ្ទាល់តែមួយថ្ងៃទេគណៈមួយថ្ងៃទេដោយត្រូវរដូវកាលនៃពិធីភ្ជុំបិណ្ឌអញ្ចឹងក៏យើងមិនបានមកធ្វើកម្មវិធីតែថ្ងៃនេះបានវិលមកជួបប្រកាសនាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមប្រុសស្រីវិញហើយដោយកម្មវិធីយើងនឹងផ្ដោតទៅលើការជជែកតាក់ទងទៅនឹងអសរសាស្ត្រខ្មែររបស់យើងដូចញាតិញោមប្រុសស្រីប្រកាសនាប្រគុណម្ចាស់គ្រប់ព្រះអង្គធ្លាប់ដឹងធ្លាប់តាមដានស្ដាប់មកហើយគឺมันខុសប្លែកអីពីសពមួយដងទេតែអ្វីដែលពិសេសប្លែកនោះគឺមានប្រគុណម្ចាស់ណាបាននិមន្តចូលរួមថ្មីនឹងផ្ដល់នៅចំណេះដឹងនិងចំណេះជំនាញផ្សេងៗទៀតពាក់ព័ន្ធទៅនឹងអសរសាស្ត្រខ្មែររបស់យើងនេះគណៈឲ្យប្រគុណម្ចាស់ប្រកាសណាគ្រប់ព្រះអង្គញាតិញោមប្រុសស្រីទាំងឡាយក៏អាចនិមន្តនិងអញ្ជើញចូលរួមបាននៅក្នុងកម្មវិធីនីតិវិភាសាអសរសាស្ត្រនេះដែរគឺអាចនិមន្តបានតាមរយៈប្រព័ន្ធទូរស័ព្ទយើង3ខ្សែគណៈ3ខ្សែគឺ099-9981-08និងប្រព័ន្ធទូរស័ព្ទទី2គឺ023-6798-08ចំណែកឯប្រព័ន្ធទូរស័ព្ទទី3នោះគឺ010-22-1108គណាណាប្រព័ន្ធទូរស័ព្ទទាំង3ខ្សែនេះគឺប្រគិនប្រគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមប្រុសស្រីទាំងឡាយដើម្បីបាននិមន្តនឹងអញ្ជើញចូលរួមជជែកពិភាក្សាគ្នាតាក់ទងទៅនឹងអសរសាស្ត្រខ្មែររបស់យើងក្នុងបំណងដើម្បីលើកកម្ពស់និងអភិវឌ្ឍវិស័យអសរសាស្ត្រខ្មែររបស់យើងនិងចែកចាយនៅចំណេះចេះដឹងពាក់ព័ន្ធទៅនឹងអសរសាស្ត្រខ្មែរនេះដល់ប្រជាពុទ្ធបរិស័ទប្រុសស្រីជាពិសេសគឺយុវជនខ្មែររបស់យើងដែលកំពុងតែស្រេកឃ្លាននៅចំណេះចេះដឹងទាំងឡាយ
ណាមានភាសាជាតិនេះជាដើមគណៈភាសាជាតិនេះជាដើមជាងនេះទៅទៀតដើម្បីឆ្លើយតបទៅនឹងពពកបរោះយើងដែលលោកបានបន្សល់ទុកនៅស្នាដៃដ៏វិសេសវិសាលនេះសម្រាប់កូនខ្មែររបស់យើងសិក្សារៀនសូត្រណាសិក្សារៀនសូត្រចឹងហើយវត្តមានរបស់ប្រគុណម្ចាស់ប្រវត្តមានរបស់ប្រគុណម្ចាស់និងពុទ្ធបរិស័ទប្រុសស្រីដែលបានជើងចូលរួមគឺជាសក្ខីភាពមួយដ៏វិសេសវិសាលនិងគឺជាតម្លៃមួយដ៏វិសេសក្នុងការរួមចំណែកអភិវឌ្ឍនិងថែរក្សាប្រពៃណីវប្បធម៌ខ្មែររបស់យើងកណាចឹងហើយប្រកាសណាប្រគុណម្ចាស់គ្រប់ប្រអងញាតិញោមប្រុសស្រីទាំងឡាយយុវជនរបស់យើងសូមនិមន្តនិងអញ្ជើញចូលរួមជជែកពិភាក្សាទាំងអស់គ្នានាវេលាព្រឹកនេះកណាហើយជាបឋមនេះក៏សូមអរតនានិមន្តកណាគុណម្ចាស់ណាព្រះមហាគឺនមលៀងដើម្បីបានព្រះអង្គបង្ហើបបង្ហាញនិងសាក់សួរសុខទុក្ខទៅកាន់ប្រជាពុទ្ធបរិស័ទយើងណាសូមរតនាគណៈសូមអរព្រគុណជាបឋមខ្ញុំប្រកាសណាសូមការថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជនិងពីគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមការថ្វាយបង្គំចំពោះព្រគុណម្ចាស់ទាំងពីរព្រះអង្គដែលគង់នៅក្នុងបន្ទប់ផ្សាយនេះផងដែរគណៈហើយសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីពិភាក្សាអសរសាស្ត្រនៅក្នុងវេលាព្រឹកនេះផងដែរដោយថ្ងៃនេះខ្ញុំកាលណាមានចិត្តសប្បាយរីករាយជាខ្លាំងដោយមានព្រគុណម្ចាស់ចូលមកជួយបកស្រាយក៏ដូចជាជួយចែករំលែកនៅចំណេះដឹងដល់ជាពុទ្ធបរិស័ទទាំងអស់ព្រោះថាថ្ងៃនេះគឺមានអ្នកជំនាញខាងអសរសាស្ត្រមួយអង្គទៀតហើយដែលបានចូលរួមនៅក្នុងការពិភាក្សាទាក់ទងនឹងអសរសាស្ត្រក្នុងថ្ងៃនេះដើម្បីចែករំលែកជាចំណេះដឹងនឹងជូនទៅដល់អសរសាស្ត្រនោះសិស្សក៏ដូចជាពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រួតជ្រាបអំពីតម្លៃនៃអសរសាស្ត្ររបស់ជាតិយើងព្រោះថាកាលណាមានវាគ្មិនកាន់តែច្រើនចូលមកបកស្រាយនោះធ្វើឲ្យយើងនឹងមានទំនុកចិត្តមានការជឿជាក់ទៅលើវិស័យអសរសាស្ត្រនេះថាវិស័យអសរសាស្ត្ររបស់ជាតិយើងពិតជាមានអ្នកចេះដឹងពិតជាមានអ្នកបានរៀនសូត្រសិក្សាយល់ដឹងច្រើនហើយបានចូលមកជួយចែករំលែកដល់សិស្សានុសិស្សក៏ដូចជាប្រិយមិត្តទាំងអស់ឲ្យបានមានភាពជឿជាក់នឹងការប្រើប្រាស់ឲ្យបានសមស្របមានការឯកភាពគ្នាទៅតាមអ្វីដែលគណៈកម្មការក៏ដូចជាជាតិរបស់យើងបានអនុម័តក្នុងការប្រើប្រាស់វិស័យសិស្សារបស់ជាតិយើងនេះផងដែរគណៈសូមអរគុណគណៈសូមអរប្រគុណចំពោះគណៈគុណម្ចាស់ព្រះមហាគឺនប៊ុនលៀងដែលព្រះអង្គបានបង្ហើបបង្ហាញនិងសាក់សួរសុខទុក្ខទៅកាន់ប្រជាពុទ្ធបរិស័ទនៃយើងគណៈឥឡូវនេះបែរមកប្រកាសណាប្រគុណម្ចាស់គណៈព្រះមហាជេងសាវែងណាឆេងសាវែងណាឆេងសាវែងសមណនិស្សិតនៃពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជម្ដងដែលព្រះអង្គមានប្រវត្តិមានយ៉ាងស្មីណាថ្មីសាឡាងណាថ្មីសាឡាងដែលបានចូលរួមតាមពិតទៅព្រះអង្គធ្លាប់ចូលរួមកម្មវិធីនេះមួយដងហើយប៉ុន្តែយូរតិចពុទ្ធបរិស័ទប្រហែលជាភ្លេចណាអញ្ចឹងហើយសូមរតនាព្រះអង្គណាដើម្បីបានបង្ហើបបង្ហាញនឹងចាប់អារម្មណ៍នៅក្នុងកម្មវិធីជីកិច្ចខាងដើមគណៈសូមរតនាណាខ្ញុំគណៈសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈព្រះសង្ឃគ្រប់ព្រះអង្គនៅទូទាំងព្រះជាណាចក្រកម្ពុជាហើយសេចក្តីគោរពសក្ការៈសូមក្រាបថ្វាយបង្គំព្រះមហាថេរទាំងពីរដែលមានប្រវត្តិមាននៅទីកន្លែងនេះគណៈសាធុដោយពិសេសសូមចម្រើនពរញោមញាតិជាតិកែមរាទាយកទាយិកាបាសកបាសិកាទាំងអស់នៅទូទាំងប្រទេសដោយសេចក្តីរាប់អានកម្មវិធីនាទីជួយយល់ក៏ដូចជាពិភាក្សាសិក្សាសរសាស្ត្រខ្មែរគឺជាកម្មវិធីដ៏ល្អប្រសើរវិសេសដោយដែលព្រះមហាយាភោបានមានព្រះសង្ឃដីកាឲ្យថាសម្រាប់ជាជំនួយ
ឲ្យស្ទួយលើកនៅតម្លៃវិស័យអសរសាស្ត្រខ្មែរយើងឲ្យបានរុងរឿងរីកចម្រើននៅក្នុងពេលបច្ចុប្បន្ននេះនិងទៅក្នុងពេលអនាគតឲ្យខ្ញុំកណាអាត្មាពិតជាមានកិត្តិយសណាស់ដោយបានការនិមន្តអំពីព្រះមហាថេរដើម្បីចូលរួមបកស្រាយទៅតាមចំណេះដឹងប៉ុន្តែมันជំនាញទេมันមិនជំនាញជាអ្នកចេះដឹងអ្នកប្រាជ្ញព្រេងព្រឹទ្ធកវីបណ្ឌិតអីឲ្យចេះជាងអស់លោកពុទ្ធបរិស័ទនោះក៏អត់ដែរគ្រាន់តែចំណែកខ្លះដែលចេះដឹងក៏បកស្រាយទៅបើមិនចេះដឹងទេអានឹងទុកឲ្យព្រះមហាថេរក៏ដូចជាអ្នកប្រាជ្ញទាំងឡាយផងទាំងពួងដែលចេះដែលឆ្លាតជាងខ្ញុំកណាអាត្មានោះបំពេញបន្ថែមឲ្យខ្ញុំកណាពេញចិត្តនឹងកម្មវិធីនេះដោយសារតែស្របទៅនឹងឆន្ទៈរបស់ខ្ញុំកណាអាត្មាដែលជាអ្នកសិក្សារៀននៅភាសាបាលីសំស្ក្រឹតបើភាសាបាលីសំស្ក្រឹតហ្នឹង 60-70% ហ្នឹងគឺអាចប្រើការបានសួរចោះសួរតាណាក៏បានដែរកុំទៅសួរមូលកចាយណៈបានណាហ្នឹងដើមថាមទៅទេប៉ុន្តែបើសួរធម្មបាលីវិយកធម្មអីសួរចោះមិនបាក់ទេប៉ុន្តែឲ្យសួរចោះហ្នឹងហើយប៉ុន្តែអសរសាស្ត្រខ្មែរនៅមានចំណុចខ្លះទាល់ដោយសារតែមិនទាន់សិក្សាស៊ីជម្រៅទៅលើផ្នែកកំណត់វប្បធម៌ប្រពៃណីបានច្បាស់ដោយសារតែយើងជាមនុស្សចំនួនក្រោយអញ្ចឹងទេសូមអរប្រគុណដល់ថ្លៃថ្លាចំពោះព្រះមហាយាភោដែលបាននិមន្តខ្ញុំកូនណាអាត្មាភាពមកចូលរួមក្នុងកម្មវិធីនេះដោយណាមានកិត្តិយសណាស់ណាសូមអរប្រគុណច្រើនណាសូមអរគុណគណៈសូមអរប្រគុណណាចំពោះព្រះមហាឆេអណាឆេសាវែងណាខ្ញុំណាអានឈ្មោះប្រគុណចាស់ចេះច្រឡំណាឆេសាវែងណាតាពិតព្រះអង្គជាអតីតអ្នកសិក្សាវគ្គតៃនិពន្ធជាមួយខ្ញុំគណៈដែរណាខ្ញុំគណៈដែរព្រះអង្គប្រកែកំណាបសម្បើមដែរគណៈណាអរប្រគុណចំពោះប្រវត្តិមានយ៉ាងពិសេសរបស់ប្រគុណម្ចាស់ទាំងពីរព្រះអង្គណាដែលបាននិមន្តចូលរួមណានាព្រឹកនេះណាដូចដែលយើងបានជជែកគ្នាកន្លងមកហើយពុទ្ធបរិស័ទទាំងឡាយណាកាលពីសប្តាហ៍មុនឥឡូវនេះការចាប់អារម្មណ៍ក៏ដូចជាការបង្ហាញរបស់ប្រគុណម្ចាស់ពុទ្ធបរិស័ទបានស្គាល់ហើយព្រះមហាគឿនប៊ុនលៀងព្រះមហាឆេងសវែងណាពុទ្ធបរិស័ទបានស្គាល់ហើយគុណចាស់ឆេងសវែងព្រះអង្គមានទេពកុសលខាងបាលីសំស្ក្រឹតព្រះអង្គក៏ជាអទេសាចារ្យបង្រៀនបាលីសំស្ក្រឹតនៅពុទ្ធិកវិទ្យាល័យមួយចំនួននៅក្នុងប្រជាណាចក្រកម្ពុជាយើងនេះណាជាពិសេសគឺនៅភ្នំពេញហ្នឹងណាមានឮមកគឺបង្រៀនប្រមាណកន្លែងដែរកណាមានសូរាមរិទ្ធណាមានសូរាមរិទ្ធជាដើមមហាមន្ត្រីណាទាំងអស់នេះគឺជាសក្ខីភាពមួយបង្ហាញអំពីវីរិយភាពដ៏វិសេសវិសាលរបស់ព្រះសង្ឃខ្មែររបស់យើងដែលព្រះអង្គយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្ររហូតមានចំណេះចេះដឹងឥឡូវនេះបានមកផ្សព្វផ្សាយចែកចាយជូនណាដល់ប្រជាពុទ្ធបរិស័ទបានចេះដឹងបន្តណាឥឡូវមុននឹងយើងណាអនុញ្ញាតទទួលពុទ្ធបរិស័ទប្រុសស្រីនោះខ្ញុំកណានៅមានសំណួរណាមួយចំនួនតកតងទៅនឹងការលើកឡើងរបស់ព្រីមិត្តអ្នកស្ដាប់របស់យើងកាលពីសប្តាហ៍មុនកណាកាលពីសប្តាហ៍មុនត្រូវលើកឡើងមកផ្សារភ្ជាប់គ្នានឹងប្រគុណម្ចាស់ដែលជាអ្នកជំនាញបាលីសំស្ក្រឹតនោះកណានៅចាំមានពុទ្ធបរិស័ទរបស់យើងគឺញោមច័ន្ទរស្មីដែលលោកបានលើកឡើងសំណួរមួយតកតងទៅនឹងពុទ្ធោការោមិធម្មោការោមិ
សង្ឃោករមិគុណចាស់ណាគាត់សួរមកកាន់កម្មវិធីយើងថាតើពាក្យទាំង3ឃ្លានេះមានអត្ថន័យយ៉ាងណាកណាពុទ្ធោករមិមានន័យយ៉ាងណាធម្មោករមិមានន័យយ៉ាងណាសង្ឃោករមិមានន័យយ៉ាងណាប្រគេនទៅប្រគុណម្ចាស់ឆេងសាវេងជាកិច្ចខាងដើមដើម្បីជម្រាបជូនសង្ឃឹមថាម្ចាស់សំណួរនៅតាមដានស្ដាប់កណាសូមអរតនីណាសូមអរគុណដែលបានស្ដាប់ឬបាលីប្លែកដែលมันមាននៅក្នុងបត្រៃបិដកឬក៏អដ្ឋកថាដីកាយណានីមួយទេប៉ុន្តែតាមដែលស្ដាប់មកទំនងជាភាសាពុទ្ធោករោមិធម្មោករោមិសង្ឃោករោមិនេះមកពីគម្ពីរក្បួនសាស្ត្រាអាតម្រាបុរាណព្រេងនីដែលជាតម្រាផ្នែកខាងហោរានោះណាទៀតណាបើជាអាចអញ្ចឹងប៉ុន្តែក្នុងបល័យនេះបើប្រើនៅក្នុងមន្តគមយន្តគាថាពិតជាមិនខុសទេប៉ុន្តែបើប្រើនៅក្នុងប្រយោគគឺអត់ត្រូវទេព្រោះពុទ្ធោនិងករោមិធម្មោករោមិសង្ឃោករោមិនេះណាបើជាពុទ្ធាងករមិធម្មាងករមិសង្ឃាងករមិអានឹងអាចត្រូវណាណាអញ្ចឹងគេប្រែតែម៉េចបើពុទ្ធាងករមិគេប្រែតែខ្ញុំប្រការណាសូមធ្វើនៅព្រះពុទ្ធអញ្ចឹងហ៎សូមធ្វើនៅព្រះធម៌អញ្ចឹងហ៎សូមធ្វើនៅព្រះសង្ឃប៉ុន្តែដោយន័យតែម៉េចដោយសក្តីថាដល់ណាករៈធាតនឹងអាចប្រែតែដល់អាចប្រែថាសំដែងអាចប្រែថាដឹងណាក្នុងទីនឹងប៉ុន្តែបើពុទ្ធោករោមិនេះគឺมันអាចប្រែចេញទេมันអាចប្រែចេញពុទ្ធោរីព្រះពុទ្ធអហង្រីខ្ញុំករោមិធ្វើអ្មិចចឹងបានសក្តីថាវាអត់ត្រូវហើយចឹងពុទ្ធបរិស័ទសំនួននេះមិនមែនថាมันដោះស្រាយទេប៉ុន្តែបើអស់លោកឆ្ងល់នៅអ្វីដែលជាសារៈប្រយោជន៍គួរជាងដូចជាពាក្យអញ្ចឹងអាត្មាសូមសំណូមពរថាអត់មានសារៈអីទេទៀតអត់សារៈអត់ខ្លឹមអីទេពុទ្ធោករមិធម្មោករមិសង្ឃោករមិបានតែគេថាវាខុសចាកអំពីបត្រៃបិដកក៏ដូចជាពុទ្ធនិយមពុទ្ធសាសនាលទ្ធិប្រពៃណីទំនៀមទម្លាប់ហើយយើងសូមឲ្យអស់លោកត្រួតពិនិត្យមុននឹងសួរអាហ្នឹងបាទអាត្មាសូមសំណូមពរប៉ុណ្ណឹងហើយមិនមែនថាយ៉ាងម៉េចទេប៉ុន្តែសំណួរហ្នឹងគឺលោកដកស្រង់មកពីក្នុងកម្ពីឯណាមិនដឹងទេប៉ុន្តែប្រហែលជានៅក្នុងកម្ពីក្បួនហោរាសាស្ត្របុរាណប៉ុន្តែកម្ពីក្បួនហោរាសាស្ត្រនេះវាអត់ត្រូវទេអ្នកដែលគ្រូមកហ្នឹងគេយកពីនេះបន្តិចនោះបន្តិចផ្សំគ្នាហើយបើយកបល័យទាំងអស់ហ្នឹងមកឲ្យអាត្មាប្រែអាចារ្យបល័យសង្ស្គ្រឹតហ្នឹងបែកផ្សែងហ្មងហើយអត់ចេញទេទីណាណាសុំប្រគិនតំណែងប៉ុណ្ណឹងណាសុំអរគុណព្រះគុណណាស់គណៈចំពោះប្រគុណម្ចាស់ឆេងសាវែងណាដែលព្រះអង្គបានបញ្ជាក់ណាបញ្ជាក់ជូននៅព្រះមិត្តអ្នកស្ដាប់របស់យើងតាមពិតទៅពុទ្ធបរិស័ទយើងលោកមិនមានបញ្ញាអីណាដល់ចាក់ធ្លុះភាសាបាលីទេតែងតែប្រទះឃើញហើយឆ្ងល់ចង់ដឹងដូចនេះហើយគណៈចង់ដឹងហើយគ្រាន់តែថាកម្មវិធីនីតិវិភាសាអសសាសណាចេះតែលើកឡើងនិងឆ្លើយតបជូនគាត់ទៅវិញតាមដែលអាចធ្វើទៅបានឥឡូវពុទ្ធបរិស័ទបានស្ដាប់ហើយគិតថាល្មមសមគួរតាមការពិចារណាបានគណៈឥឡូវនេះយើងឈានចូលដល់បញ្ហាកម្មមួយទៀតដែលព្រះមិនស្ដាប់យើងបានលើកឡើងកាលពីសប្ដាហ៍មុនដែរគណៈតេតងទៅនឹងសុភាសិតខ្មែររបស់យើងម្ដងណាខ្ញុំគណៈនឹងឆ្លើយតបជីកិច្ចខាងដើមបន្តិចគណៈ
គឺសុភាសិតនឹងតាក់ទងទៅនឹងប្អូនសោភ័ណ្ឌណាប្អូនសោភ័ណ្ឌសព្ទាមុនប្អូនបានលើកតាក់ទងទៅនឹងសុភាសិតខ្មែររបស់យើងលោកថាសប្បុរសពេកណាសប្បុរសពេកចាញ់ធុនណាសប្បុរសពេកចាញ់ធុនទុរជនចាញ់ឥន្ទ្រីណាលើកពីរឃ្លានឹងសប្បុរសពេកចាញ់ធុនទុរជនចាញ់ឥន្ទ្រីឥឡូវនេះខ្ញុំកណានឹងបែរមកណាប្រគុណម្ចាស់ព្រះមហាគឺនបុណ្យលៀងម្ដងណាតាកតងតែនឹងសប្បុរសពេកចាញ់ធុនណាសប្បុរសពេកចាញ់ធុនណាទុរជនចាញ់ឥន្ទ្រីតើមានន័យសេចក្តីយ៉ាងណាណាសូមអរតនីបកស្រាយណាជូនប្អូនសុភ័ណ្ឌសង្ឃឹមថាកំពុងតែស្ដាប់កម្មវិធីនីតិវិភាសាអសរសាស្ត្រយើងនេះណាសូមអរតនីកណ្ដាសូមអរគុណតាកតងនឹងសុភាសិតដែលបានលើកឡើងនៅក្នុងកម្មវិធីដែលប្រិយមិត្តបានសាកសួរមកនឹងឃើញថាកម្មវិធីយើងបកស្រាយទៅលើផ្នែកអសរសាស្ត្រប៉ុន្តែដោយហេតុថាគាត់បានឆ្ងល់តាក់ទងនឹងសុភាសិតហ្នឹងគឺកម្មវិធីយើងមានកម្មវិធីមួយទៀតគឺកម្មវិធីពិភាក្សាគ្នាផ្នែកអសរសិល្ប៍ហ្នឹងប៉ុន្តែដោយហេតុតែសួរក្នុងកម្មវិធីនេះហើយកម្មវិធីក៏ព្យាយាមនឹងបកស្រាយក៏ដូចជាបញ្យលណែនាំប្រិយមិត្តដែលបានសាកសួរមកហើយនោះមិនឲ្យខកម្ដងទេតាក់ទងនឹងពាក្យសុភាសិតដែលបានលើកឡើងថាសប្បុរសពេកចាញ់ធុនអាហ្នឹងបើតាមខ្ញុំកណាធ្លាប់ចេះមកគេថាសប្បុរសពេកចាញ់ធុននាយទីប្រើពាក្យថានាយនាយទុរជនចាញ់ឥន្ទ្រីគណាអាហ្នឹងធ្លាប់ដែលកណាធ្លាប់ដឹងមកប៉ុន្តែដូចគ្នាទេបើសិនយើងយកត្រឹមថាទុរជនក៏បានដែរគណានាយទុរជនក៏នាយគេថានាយទុរជនចាញ់ឥន្ទ្រីខ្ញុំណាពាក្យឃ្លាដំបូងគេថាលើកឡើងថាសប្បុរសពេកចាញ់ធុនយើងបានដឹងហើយថាពាក្យសំដៅលើថាសប្បុរសសំដៅលើអ្នកចេះឲ្យទានអ្នករសាសិលអ្នកចេះបរិច្ចាគនៅទានផ្សេងផ្សេងហ្នឹងគឺហៅថាសប្បុរសអ្នកប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហៅថាសប្បុរសប៉ុន្តែក្នុងន័យនេះលោកថាសប្បុរសពេកចាញ់ធុនលើសំដៅដល់ការបរិច្ចាគទានដល់ការធ្វើទានរបស់សប្បុរសប៉ុន្តែលោកបានបញ្ជាក់បន្ថែមមកថាសប្បុរសពេកចាញ់ធុនមានន័យថាអ្នកដែលធ្វើទានអ្នកដែលរសាសិលក៏ដោយជាពិសេសលើការធ្វើទាននេះឯងលោកឲ្យចេះមុននឹងថាធ្វើទានដល់នរណាមួយលោកឲ្យចេះត្រួតពិនិត្យទៅលើទ្រព្យសម្បត្តិរបស់យើងនឹងថាតើយើងមានប៉ុណ្ណាបើសិនជាយើងមានច្រើនយើងគួរឲ្យច្រើនយើងមានតិចយើងគួរឲ្យតិចទៅតាមកម្លាំងនៃធនធានដែលយើងមាននោះគឺយើងមិនបានថាយើងមានបន្តិចបន្តួចតែយើងព្យាយាមឲ្យច្រើននោះទេព្រោះថាកាលណាយើងធ្វើទានច្រើនពេកទៅទាំងដែលទ្រព្យសម្បត្តិយើងមិនមានច្រើនវិនាសទាំងទ្រព្យសម្បត្តិរបស់យើងគឺធ្វើឲ្យយើងបាននៅសេចក្តីទុក្ខសេចក្តីលំបាកវាហៅថាយើងនឹងគិតប្រយោជន៍អ្នកដទៃនឹងច្រើនជាងដោយតែប្រពន្ធលោកឲ្យគិតប្រយោជន៍ស្មើទាំងពីរកាលណាយើងធ្វើអ្វីមួយយើងចូលដល់គិតដល់ប្រយោជន៍ខ្លួនយើងនិងប្រយោជន៍អ្នកដទៃមានន័យថាកុំកាត់ប្រយោជន៍ពីរអីគឺយើងធ្វើប្រយោជន៍ទាំងពីរនឹងតែម្ដងទាំងប្រយោជន៍ខ្លួនយើងទាំងប្រយោជន៍អ្នកដទៃយ៉ាងណាមិញកាលណាបើយើងធ្វើអ្វីមួយដោយគិតតែពីប្រយោជន៍អ្នកដទៃច្រើនពេកធ្វើឲ្យខ្លួនយើងបាននៅសេចក្តីទុក្ខសេចក្តីលំបាកក៏បុរាណយើងនឹងថាកុំឲ្យធ្វើដល់ប៉ុណ្ណឹងពេកឲ្យចេះគិតខ្លួនឯងឲ្យបានខ្លួនឯងនឹងរស់រានមានជីវិតបានសមរម្យហើយសូមជួយអ្នកដទៃជាក្រោយជួយខ្លួនឯងឲ្យល្អឲ្យរឹងប៉ឹងហើយសូមជួយអ្នកដទៃនោះទើបជាការប្រពៃអញ្ចឹងហើយបានជាលោកប្រាប់ថាសប្បុរសពេកចាញ់ធុនគឺបានន័យថាកាលណាយើងឲ្យទ្រព្យសម្បត្តិដោយមិនបានគិតនោះគឺវាអស់វាខាតទ្រព្យសម្បត្តិរបស់យើងច្រើនគឺវិនាសទ្រព្យសម្បត្តិរបស់យើង
ចាញ់ធុនហ្នឹងគឺសំដៅលើការអស់ទ្រព្យសម្បត្តិរបស់យើងហ្នឹងហើយកាលណាយើងអស់ទ្រព្យសម្បត្តិធ្វើយើងហ្នឹងបាននៅសេចក្តីទុក្ខសេចក្តីលំបាកដូច្នេះលោកក៏ប្រាប់ថាបើធ្វើទានហ្នឹងកុំសប្បុរសពេកយើងធ្វើទានទៅតាមកម្លាំងនៃធនធានដូចជាភាសិតបរាណមកថាធ្វើទានឲ្យតាមកម្លាំងទ្រព្យលើសហួសមិនគប់ដែលខ្លួនមានហ្នឹងអញ្ចឹងមានន័យថាឲ្យយើងចេះធ្វើចែករំលែកហ្នឹងទៅតាមប្រមាណនៃទ្រព្យសម្បត្តិដែលយើងមានទើបការឲ្យទាននោះមានលទ្ធផលល្អទាំងខ្លួនយើងផងទាំងអ្នកដទៃផងនេះគឺសប្បុរសពេកចាញ់ធនចូលមកដល់នាយទុរជនចាញ់ឥន្ទ្រីយើងដឹងហើយថាទុរជននាយទុរជនហ្នឹងគឺសំដៅដល់អ្នកដែលធ្វើនៅអំពើអាក្រក់ទុរជនហ្នឹងគឺជនអាក្រក់ជនអាក្រក់ដែលធ្វើនៅអំពើអាក្រក់ដោយកាយដោយវាចាដោយចិត្តសំដៅលើនាយទុរជនហ្នឹងគឺអ្នកធ្វើអំពើអាក្រក់ហ្នឹងយើងដឹងថានាយទុរជនចាញ់ឥន្ទ្រីមានន័យថាកាលណាយើងធ្វើនៅអំពើអាក្រក់ដោយកាយដោយវាចាដោយចិត្តមានការលួចប្លន់កាប់សម្លាប់គេងប្រវាញ់អ្នកដទៃជាដើមចាញ់ឥន្ទ្រីនឹងគឺសំដៅលើអវយវៈពាក្យថាឥន្ទ្រីយើងជាធម្មតាយើងដឹងហើយសំដៅលើផ្នែកតិចចមរណ្ដាតកាយចិត្តនឹងមានឥន្ទ្រីទាំងខាងក្នុងក្តីឥន្ទ្រីទាំងខាងក្រៅក្តីប៉ុន្តែក្នុងករណីនេះអានេះបើតាមខ្ញុំកណាគិតមើលលោកមិនបានសំដៅទៅលើភាវៈនីមួយនីមួយដោយដែលក្នុងពធលោកបែងចែកយន្ត្រីនោះទេប៉ុន្តែលោកសំដៅថាពាក្យឥន្ទ្រីនឹងគឺសំដៅលើខ្លួនយើងតែម្ដងខ្លួនយើងព្រោះថាអ្នកដែលធ្វើអក្រក់មិនដែលមានជ័យជំនះទេខ្លួនយើងនឹងទីបំផុតខ្លួនយើងជាអ្នកចាញ់នឹងចាញ់នៅដោយសារតែចាញ់ដោយសារតែទង្វើអាក្រក់របស់យើងដែលបានធ្វើនឹងយើងបានថាខ្លួនយើងត្រូវចាញ់ព្រោះថាការណាធ្វើអំពើអាក្រក់អាចខ្លួនយើងនឹងត្រូវវិនិច្ឆ័យចាក់ជីវិតក៏ថាបានឬក៏វិនិច្ឆ័យនៅអវយវៈណាមួយមានដៃជើងអីជាដើមនឹងដោយសារតែយើងប្រព្រឹត្តនៅទង្វើអាក្រក់អញ្ចឹងអន្ត្រីរបស់យើងនឹងវាមិនអាចឈ្នះនោះទេទីបំផុតគឺយើងជាអ្នកចាញ់ខ្លួនយើងជាអ្នកចាញ់ដោយសារតែទង្វើអាក្រក់របស់យើងនឹងគណៈសូមអរគុណគណៈអរព្រះគុណណាស់ចំពោះព្រះមហាគឺនប៊ុនលៀងណាព្រៃមិត្តអ្នកស្ដាប់ទាំងឡាយប្រហែលជាបានពិចារណាហើយក៏យល់ឃើញដូចជាព្រះគុណម្ចាស់បានបកស្រាយជម្រាបជូនអំបញ្មិញអញ្ចឹងដែរឥឡូវនេះដើម្បីបានចូលរួមណាជាមតិក៏ដូចជាគណិតផ្សេងផ្សេងទៀតខ្ញុំកណាសុំនិមន្តណាគុណម្ចាស់ព្រះអាណាឆេងសវែងឲ្យព្រះអង្គបានបង្ហើបបង្ហាញក្នុងខ្លឹមសារនៃពាក្យថាសប្បុរសពេកចាញ់ធននីតុរជនចាញ់ឥន្ទ្រីកណាសុំរតនីណាទេណាល្អកណាមិនមែននីទេគឺនីតុរជននីហ្នឹងគឺសត្វតមីវិផត់ដែលប្រាជ្ញបុរាណខ្មែរបុរាណលោកប្រើនីបីនីមនុស្សបានសក្តីតកាលបើមនុស្សកាលដែលមនុស្សណាហ្នឹងណាអញ្ចឹងអត់ផ្លែកអីអំពីព្រះមហាគឿនប៊ុនលៀងទេណាប៉ុន្តែសង្ខេបថានៃហ្នឹងនៃត្រង់ទេมันមានធៀបអីវែងឆ្ងាយទេអស់លោកពុទ្ធបរិស័ទញោមញាតប្រុសស្រីសប្បុរសពេកចាញ់ធនសប្បុរសសំដៅលើមនុស្សចិត្តល្អមានមេត្តាករណាមុទិតានិងឧបេក្ខាចាញ់ធននេះបានសេចក្តីថាអស់ទ្រព្យខាតទ្រព្យវិនាសទ្រព្យហិនហោចទ្រព្យសាបសូន្យទ្រព្យអន្តរាយទ្រព្យដោយទីព្រះមហាលោកបានបកស្រាយហើយដោយសេចក្តីថាចិត្តល្អពេកអស់ទ្រព្យនឹងនិយាយប៉ុណ្ណឹងណាហើយញោមញាតគិតយ៉ាងម៉េចក៏ទៅនឹងគាត់នឹងជម្រាបចម្រើនពរឲ្យដឹងប៉ុណ្ណឹងណាហើយនីតុរជនចាញ់ឥន្ទ្រីជនអាក្រក់ជនពាលជនកំហូចបាបជនបាបប្រមិត្តនេះមិនដែលសង្រួមឥន្ទ្រីទេ
ចាញ់អន្ត្រីហ្នឹងគឺមិនដែលសង្រួមអន្ត្រីបានសេចក្តីថាមាននៅចក្ខុនត្រីសតន្ត្រីខៀនន្ត្រីជីវអន្ត្រីកាយន្ត្រីមនន្ត្រីសុទ្ធតែអាក្រក់ទាំងអស់មានកាយអាក្រក់ណាមានភ្នែកអាក្រក់មានតិចាអាក្រក់ណាចក្ខុសតមានច្រមុះអាក្រក់មានតិចាអាក្រក់មានកាយអាក្រក់មានចិត្តអាក្រក់ណាកញ្ញាវាភ្នែកចឹងទៅសម្លឹងទៅសម្លក់ជន់ទាំងឡាយទាំងពួងក្នុងផ្លូវមិនល្អណែពួកជន់ពីលហ្នឹងគឺយ៉ាងចាក់ខុសតតអុយតិចហ្នឹងចឹងស្ដាប់តែរឿងអាក្រក់អាក្រក់និយាយតែរឿងអាក្រក់អាក្រក់បើរឿងណាដែលលួចប្លន់ឆក់ឆោបោកកេងមកវាញ់ហ្នឹងស្ដាប់ឮល្អច្បាស់ណាស់នឹងពួកទុរជនហ្នឹងគឺយ៉ាងពួកជន់ពីលហ្នឹងគឺយ៉ាងអាខៀនអ្នកហ្នឹងច្មោះណាអើលឺតខិនអាក្រក់អាក្រក់ហ្នឹងល្អណាស់ពួកហ្នឹងមិនដែរនឹងហិតក្លិននៅល្អល្អទេរឿងក្លិនណាដែលអាក្រក់ហ្នឹងគឺត្រូវចិត្តត្រូវថ្លើមត្រូវគំនិតណាស់អាហ្នឹងគេណជីវហាអណ្ដាតនឹងដឹងតែពីឆ្ងាញ់ដឹងតែពីរសដឹងតែពីល្អប្រសើរសម្រាប់តែខ្លួនឯងហ្នឹងហើយកាយនឹងសុខស្រួលសុខក្តីទុកក្តីដឹងតែពីខ្លួនឯងអាចិត្តចិត្តនឹងចឹងដែរសំទុះចិត្តនឹងចឹងដែរចិត្តនេះគិតទៅពីរឿងអាក្រក់មានអាភៀមានភៀបាតៈណាមានគំនុំគុំគួនគំនិតអាក្រក់ជាដើមសពគ្រប់បែបប្រការរួមមកកាយអាក្រក់វាចាអាក្រក់ចិត្តអាក្រក់បែបនេះយ៉ាងបានប្រាជ្ញបុរាណព្រាញបុរាណខ្មែរបុរាណលោកថានីទុរជនចាញ់អន្ត្រីដោយសេចក្តីថាពួកជនវាមិនសង្រួមអន្ត្រីទេបណ្ដោយឲ្យអន្ត្រីទាំង5នេះប្រព្រឹត្តសាងតែបាបកម្មបានសេចក្តីថាយកអន្ត្រីទាំង5យកអន្ត្រីទាំង6នេះជាច្រកចូលនៃអំពើអាក្រក់លាមកនៅព្រះមហាថេរណាប៉ុននេះជាដើមសូមព្រះមហាថេរនិងពុទ្ធបរិស័ទទាំងឡាយជ្រាបជាព័ត៌មានណាសត្វហុកសត្វហុកអរប្រគុណណាស់ចំពោះគុណម្ចាស់ណាព្រះមហាឆេងសាវែងណាដែលព្រះអង្គបានមានធេរដីកាបកស្រាយទៅលើខ្លឹមសារនៃសុភាសិតខ្មែររបស់យើងខ្ញុំគណៈគិតថាពុទ្ធបរិស័ទប្រុសស្រីទាំងឡាយប្រហែលជាបានយល់ណាបានយល់ទៅលើខ្លឹមសារនេះជាពិសេសគឺម្ចាស់សំណួរតែម្ដងគឺប្អូនសោភ័ណគណៈប្អូនសោភ័ណហើយក៏សូមអធិស្ឋានពីព្រះមេត្តាស្ដាប់របស់យើងសូមមេត្តារងចាំបន្តិចទៀតណារងចាំបន្តិចទៀតកុំអាលហៅចូលមកកម្មវិធីយើងនៅមួយឃ្លាទៀតណាពីរឃ្លាទៀតដែលព្រះមេត្តាយើងសាកសួរដែរខ្ញុំគណៈឆ្លៀតពេលនេះដើម្បីឆ្លើយតបឲ្យបានឲ្យហើយណាឲ្យហើយឥឡូវនេះខ្ញុំគណៈចូលដល់សំណួរថ្មីប្រគុណម្ចាស់ទាំងពីរព្រះអង្គណាប្អូនសុភ័ណបានលើកឡើងដែរថាឈើផ្លែច្រើនចាញ់ស្លឹកណាត្រីច្រើនទឹកល្អក់ពុំជាកណាត្រីច្រើនទឹកល្អក់ពុំជាណាមានន័យថាឈើច្រើនចាញ់ស្លឹកត្រីច្រើនទឹកល្អក់ពុំជាគុណចាស់ណាអញ្ចឹងសុំប្រគិនមកឃ្លាមកអង្គចាស់ណាមកឃ្លាមកអង្គដើម្បីកុំឲ្យច្រើនដងណាផ្លែឈើច្រើនចាញ់ទឹកណាប្រគិនអើសុំអធិស្ឋានផ្លែឈើច្រើនចាញ់ស្លឹកណាប្រគិនទៅប្រគុណម្ចាស់គឺបុណ្យលៀងណាប្រគិនទៅគុណម្ចាស់គឺបុណ្យលៀងចំណែកឯមួយឃ្លាទៀតចាំប្រគិនប្រគុណម្ចាស់ឆេងសាវ៉េគណាសុំរតនីណាសុំបកស្រាយខ្លីល្មមគណាសុំអរប្រគុណតេតងនឹងសុភាសិតនឹងដែរលោកក៏បានលើកឡើងមកដែរថាឈើផ្លែច្រើនចាញ់ស្លឹកខ្ញុំណាមានន័យថាដើមឈើមួយដើមកាលណាបើវាមានផ្លែច្រើនគឺស្លឹកចាញ់ខ្ញុំណានិយាយរឿងយើងនៅមើលបើសិនយើងសង្កេតនៃធម្មតាកាលណាវាផ្លែច្រើនវាផ្លែច្រើនស្លឹកវាច្រើនអត់សូវមានទេ
ខ្ញុំមិនដឹងមានគឺវារៀងបាត់ស្លឹកយើងមើលជាធម្មតាដូចស្រូវឯកណាស្រូវផ្លែច្រើនមិនសូវឃើញមានស្លឹកទេខ្ញុំកណាអាហ្នឹងជាមើលធម្មតាតែក្នុងន័យនេះយើងអាចនិយាយបាននៃម្យ៉ាងទៀតកណាឈើផ្លែច្រើនចាញ់ស្លឹកធម្មតាផ្លឹកឈើដែលមានផ្លែច្រើនមនុស្សតែងតែទៅបេះទៅគប់ទៅកាប់យកផ្លែនោះខ្ញុំកណាប៉ុន្តែកាលណាវាគប់វាកាប់យកផ្លែហ្នឹងមកវាមិនវិនាសតែផ្លែហ្នឹងទេស្លឹកហ្នឹងក៏វាដោយដែរខ្ញុំកណាអញ្ចឹងគឺចាញ់ស្លឹកកណ្ដាលគឺវាចាញ់ស្លឹកហ្នឹងគឺវិនិស្សស្លឹកនោះឯងមានន័យថាស្លឹកអ្នកអស់អ្នកចាញ់ស្លឹកអ្នកអស់ស្លឹកអ្នកចាញ់អញ្ចឹងយើងដូចកណាបានបកស្រាយមិញថាកណ្ដាលវាគប់វាទៅកាប់ទៅបេះមកវាមិនដោយតែផ្លែទេវាដោយទាំងស្លឹកមកដែរអញ្ចឹងគឺស្លឹកចាញ់ដែរវាស្រូបនឹងន័យហ្នឹងវាន័យថាឈើផ្លែច្រើនចាញ់ស្លឹកគឺស្លឹកហ្នឹងក៏វិនិស្សទៅតាមផ្លែនោះដែរបើយើងមើលធម្មតាកាលណាបើដើមឈើណាមួយដែលវាអត់មានផ្លែស្លឹកហ្នឹងវាអត់ចាញ់អត់មានណាទៅគប់ទៅបេះវាធ្វើឲ្យចិត្តឲ្យស្លឹកនោះជ្រុះចាក់មេចាក់តងនោះទេខ្ញុំគណៈអញ្ចឹងគឺសំដៅលើកាលណាឈើផ្លែច្រើនចាញ់ស្លឹកហ្នឹងគឺសំដៅដល់ឈើដែលផ្លែច្រើនមនុស្សតែងតែទៅកាប់ទៅបេះផ្លែនោះយកមកប៉ុន្តែវាមិនមែនមកតែស្លឹកទៅមកតែផ្លែនោះទេគឺស្លឹកហ្នឹងក៏វិនិច្ឆ័យទៅដោយនឹងដែរអញ្ចឹងគឺស្លឹកហ្នឹងជាអ្នកចាញ់គណៈសូមអរគុណគណៈអរប្រគុណណាស់នេះប្រគុណម្ចាស់បកស្រាយទៅលើផ្លែឈើចុះបើនិយាយអំពីបរិបទនៃសង្គមវិញកណាតើលោកចង់បញ្ជាក់យ៉ាងម៉េចផ្ដល់ការអប់រំយ៉ាងម៉េចដល់មនុស្សយើងកណាសូមបញ្ជាក់បន្តិចខ្លីល្មមបន្តិចទៀតកណាតើតោងនឹងចំណុចហ្នឹងបើខ្ញុំកណាគិតទៅលើនៃដែលអប់រំក្នុងសង្គមវិញសំដៅដល់ថាកាលណាភាវៈ2ឬក៏មិននៅលើថាមនុស្ស2នាក់ដែលនៅជាមួយគ្នាយើងមើលថាបំណងរបស់មនុស្សកាលណាទៅបេះផ្លែឈើហ្នឹងគឺគេថាគេយកតែផ្លែទេស្លឹកគេមិនដែរយកទេជាធម្មតាខ្ញុំមានពេលខ្លះក៏គេយកស្លឹកដែរប៉ុន្តែសំដៅន័យហ្នឹងកាលណាបើធៀបផ្លែនឹងស្លឹកកាលណាគេទៅបេះគេទៅបេះផ្លែប៉ុន្តែកាលណាវាមិនមែនវិនិច្ឆ័យតែផ្លែហ្នឹងទេស្លឹកក៏វិនិច្ឆ័យដែរអញ្ចឹងកាលណាបើយើងប្រៀបធៀបមុននៃក្នុងសង្គមសំដៅដល់មនុស្ស2នាក់ដែលរស់នៅជាមួយគ្នាហើយវិនាមនៅទុកទោសទៅដល់អ្នកផ្សេងដែលគេនៅជាមួយនឹងដែរខ្ញុំគិតថាវាដូចជាកែបនឹងតាមអញ្ចឹងកាលណានៅជាមួយគ្នាបំណងរបស់គេទេទៅយកអង្កែបទេទៅកេវអង្កែបនឹងពីក្នុងរួនមកទេប៉ុន្តែវាមិនមែនវិនិច្ឆ័យទាំងកែបទេវាវិនិច្ឆ័យទាំងក្តាមដូចគ្នាដូច្នេះគួរថាមនុស្សណាមួយកាលណាបើយើងទៅនៅជាមួយអ្នកដតីហើយចូលចេះរសារសុវត្ថិភាពខ្លួនឯងនិងសុវត្ថិភាពអ្នកដែលនៅជាមួយយើងផងយើងកុំចេះតែធ្វើអំពើអ្វីឆ្កោងផ្សេងទៅវាមិនមែនតែវិនិច្ឆ័យតែខ្លួនឯងទេវិនិច្ឆ័យដល់អ្នកដតីដូច្នេះចូលធ្វើខ្លួននឹងឲ្យល្អបរិសុទ្ធទៅមានសុវត្ថិភាពសម្រាប់ខ្លួនឯងផងនិងមានសុវត្ថិភាពសម្រាប់អ្នកដែលនៅជាមួយយើងផងកណ្ដាលគណាអរព្រះគុណណាស់ពូព្រះមហាគឿនមុនលៀងដែលបានបង្ហាញបកស្រាយយ៉ាងក្បោះក្បាយគណៈតាក់ទងទៅនឹងឃ្លានៃសុភាសិតខ្មែររបស់យើងឈើច្រើនចាញ់ស្លឹកគណៈពិតណាស់បើប្រៀបធៀបមកសង្គមគឺមានរឿងរ៉ាវច្រើនដែលពុទ្ធបរិស័ទប្រុសស្រីត្រូវពិចារណាផ្សារភ្ជាប់ទៅនឹងទ្រឹស្ដីនៃសុភាសិតនេះណាប៉ុន្តែដោយសារតែយើងបកស្រាយខ្លីៗប៉ុណ្ណឹងដើម្បីឲ្យសុភ័ណ្ឌបានយល់និងប្រិមិត្តអ្នកស្ដាប់យើងបានពិចារណាហើយស៊ីជម្រៅអីយ៉ាងណាយើងពិចារណាហើយពិចារណាទៀតលើខ្លឹមសារនឹងរហូតដល់ឃើញខ្លឹមសារនឹងសកម្មភាពមែនតើឥឡូវបែរមកប្រគុណម្ចាស់ឆេងសាវែងកណាប្រគុណម្ចាស់ណាត្រីច្រើនទឹកល្អពុំជាកណាលោកចង់និយាយថាត្រីច្រើនទឹកនឹងមិនល្អអញ្ចឹងតើមានន័យសេចក្តីយ៉ាងណាខ្លឹមសារអប់រំយ៉ាងណាប្រគុណម្ចាស់អាចបញ្ជាក់ខ្លីល្មមជូនប្រិយមិត្តអ្នកស្ដាប់របស់យើងសូមរតនាណាទៀតអត់ប្របាក់អីទេម្ចាស់សំនួរណែនៃនឹងនៃត្រង់ទេអត់ធៀបទេតែត្រីច្រើនទឹកវាល្អហើយឈ្មួញអ្នកនេសាទអីគេមើលត្រីគេមើលអញ្ចឹង
ពីមើលទឹកតែទឹកណាល្អហ្នឹងប៉ុន្តែទឹកឥឡូវនេះក៏មិនទៀងតែមានត្រីច្រើនដែរណាប៉ុន្តែពីមុនហ្នឹងអ្នកនេសាទគេទៅរកត្រីអាមកទឹកហ្នឹងមិនជ្រៅពេកដូចជានៅតាមស្រែវាលចំការឯជាដើមគេមើលទឹកបើទឹកហ្នឹងល្អផុលផុលអញ្ចឹងគេថាអូត្រង់ទៅហ្នឹងមានត្រីច្រើនខ្ញុំមិនណាណានៃនឹងនៃត្រង់ទេហើយកំណាប់ហ្នឹងក៏មិនមែនអាចឃ្លាហ្នឹងក៏មិនមែនកើតនឹងសម័យយើងនេះដែរកើតនឹងយូរលង់មកហើយអញ្ចឹងគេត្រូវនឹងសម័យមុនតែវាអាចខុសនឹងសម័យនេះប៉ុន្តែនៃត្រង់ទេតែត្រីច្រើនគឺទឹកហ្នឹងវាល្អហើយហើយពុំជាហ្នឹងគាត់តែជាឃ្លងឃ្លាដាក់មកថាវាមិនល្អវាពុំប្រសើរវាមិនប្របីអីអញ្ចឹងប្រមហាតែណាសូមទានជ្រាបខ្ញុំគណៈអព្រះគុណណាចំពោះការលើកឡើងរបស់ប្រគុណម្ចាស់ទាំងពីរព្រះអង្គណាទាំងពីរព្រះអង្គតកតងទៅនឹងខ្លឹមសារនៃអសុភាសិតខ្មែររបស់យើងពិតណាស់ណាឆ្លើយតបនៅក្នុងខ្លឹមសារនេះដែរខ្ញុំគណៈហ្នឹងក៏ចង់ចូលរួមបន្តិចដែរណាតកតងទៅនឹងត្រីច្រើនទឹកល្អពុំជាណាខ្ញុំណាណាពុទ្ធបរិស័ទបានស្ដាប់ហើយធម្មតាយើងច្រើនតែលើកពាក្យមួយនិយាយថាមានទឹកមានត្រីអញ្ចឹងគុនចាស់គឺមលៀងណាមានទឹកមានត្រីតែឥឡូវអាចអត់ទឹកអាចមានទឹកហើយអត់ត្រីណាវាខុសពីការមុនដោយគុនចាស់ឆេងសវែងលើកឡើងថាការមុននៅតែមានទឹកវាច្បាស់ណាប្រកាសជាមានត្រីតែឥឡូវអត់ទេព្រោះមានទឹកខ្លះគេអត់ឲ្យមានត្រីណាណាអញ្ចឹងប៉ុន្តែយើងចង់បកស្រាយទៅតាមបរិបទមួយថាសម័យកាលនោះវាមានត្រីមែនធម្មតាអន័យមួយថាបត្រីច្រើនទឹកល្អពុំជានឹងដោយប្រគុណម្ចាស់ថាឲ្យត្រង់ត្រង់អញ្ចឹងណាណាប៉ុន្តែបើយើងនិយាយឲ្យវាមានវិសាលភាពធំទៅទៀតណាធំទៅទៀតនឹងចង់និយាយថាកាលណាបត្រីច្រើនមនុស្សទៅរកត្រីប្រគុណម្ចាស់ណាហ្នឹងហើយណាធម្មតាមនុស្សទៅរកត្រីទឹកល្អណាធម្មអាកន្លែងខ្លះអត្រីច្រើនប៉ុន្តែទឹកវាជ្រៅវាអីទៅវាថ្លាវាមានល្អណាប៉ុន្តែបើមនុស្សទៅលុកលុយប្រកបជាល្អណាល្អណាគេណាណាអញ្ចឹងក្នុងន័យហ្នឹងអញ្ចឹងក្នុងន័យអញ្ចឹងបើត្រីច្រើនទឹកល្អពុំជាមានន័យថាបើត្រីច្រើនបើទឹកនោះវារាក់វាល្អមែនតែបើទឹកវាជ្រៅត្រីច្រើនដែរវាអត់ល្អទេតែបើមនុស្សដឹងថាត្រីច្រើនប្រកបជាមនុស្សទៅលុកលុយទៅកវីទៅចាប់ទៅរកប្រើមធ្យោបាយផ្សេងៗណាទឹកនោះវានឹងល្អនឹងគ្រាន់តែបញ្ជាក់ជូនពុទ្ធបរិស័ទយ៉ាងហ្នឹងហើយបើសិនជាយើងទាញមកក្នុងសង្គមណាទាញមកក្នុងសង្គមវិញចង់មានន័យថាម៉េចកន្លែងត្រីច្រើនមានន័យថាប្រមូលផ្ដុំនៃមនុស្សណាមនុស្សនឹងចូលចិត្តតែអាកន្លែងត្រីច្រើនតដើមគ្នាទៅណាតដើមគ្នាទៅបើទាញមកសង្គមវិញមានន័យថាកន្លែងណាដែលសុខសบายផលប្រយោជន៍មានផលប្រយោជន៍ច្រើនណាមានផលប្រយោជន៍ច្រើនណាមនុស្សម្នាទាំងឡាយក៏បុកសម្រុកទៅរកកន្លែងផលប្រយោជន៍ច្រើននឹងដូចគ្នាណាទាញណាប្រមូលគ្នាតដើមគ្នាដើម្បីយកផលប្រយោជន៍នឹងមិនថាតែក្នុងភូមិមួយស្រុកមួយប្រទេសមួយទេពុទ្ធបរិស័ទប្រុសស្រីអាចពិចារណាឲ្យស៊ីជ្រម្រៅតទៅទៅនឹងខ្លឹមសារនឹងគណៈបើដឹងថាប្រទេសណាកន្លែងណាទទួលបានផលប្រយោជន៍ច្រើនមិនថាតែលុយកាក់ឬក៏ប្រយោជន៍អ្វីទេមនុស្សទាំងឡាយនឹងបុកសម្រុកគ្នាទៅគណៈបើបុកសម្រុកគ្នាទៅនឹងហើយបញ្ហានឹងមានជាបន្តបន្ទាប់ណាមិនថាតិចឬច្រើនទេនឹងមានហើយពុទ្ធបរិស័ទពិចារណាចឹងអញ្ចឹងត្រីច្រើនទឹកល្អពុំជាមានន័យសេចក្តីដូចនេះណាអរព្រគុណចំពោះប្រកាសណាប្រគុណម្ចាស់ទាំងពីរព្រះអង្គ
ខ្ញុំកណាលើកឡើងតែប៉ុណ្ណេះទេហើយសូមជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់របស់យើងឥឡូវពុទ្ធបរិស័ទប្រុសស្រីអាចអញ្ជើញចូលរួមបានហើយយើងមានពេលវេលាដើម្បីឲ្យពុទ្ធបរិស័ទចូលរួមបានណាចូលរួមបាននឹងណាឥឡូវពុទ្ធបរិស័ទយើងអញ្ជើញចូលរួមមកហើយកម្មវិធីនីតិវិភាសាសសាសអនុញ្ញាតទទួលពុទ្ធបរិស័ទយើងអាឡូសូមចម្រើនពរណាសូមនមស្ការកាត់ផ្សាយគុំគុំចាស់បើចម្រើនពរសាធុអញ្ជើញពីខាងណាឈ្មោះអ្វីបើកណាឈ្មោះសុភ័ក្រខមមកពីខាងខេត្តកណ្ដាលគុំចាស់សុភ័ក្រខាងខេត្តកណ្ដាលមិញបានស្ដាប់ការបកស្រាយរបស់ប្រគុណម្ចាស់ទាំងពីរព្រះអង្គហើយហើយព្រឹកនេះសុភ័ក្រមានអ្វីចូលរួមនៅក្នុងនីតិពិភាក្សាសុសាសទេបើកណាចង់ចូលរួមថាដូចជាពាក្យតលហៃកនៅក្នុងវចនាក្រមសរសេរថាតលហៃកនឹងដែលសរសេរប្រាប់ក៏មិនតែគេច្រើនតែអានតលហៃកអញ្ចឹងគុំចាស់បើចម្រើនបើតើមានអីទីទេហើយមួយទៀតកណាលសុំសួរថាពាក្យថាមេតចេតីគុំចាស់មានន័យថាម៉េចគុំចាស់មេតចេតីមេតចេតីបើចម្រើនបើមានអីទៀតកណាលចង់សួរមួយទៀតបកភិបគុំចាស់បកភិបបកភិបកណាលបនឹងកជាងកហើយភិបទៅគុំចាស់បើចម្រើនបើកណាលប៉ុណ្ណឹងកណាលសុំនមស្ការក្រាបថ្វាយគុំលាគុំចាស់ចម្រើនបើលាអរគុណណាស់សុភ័ក្រជើងសុខសប្បាយណាព្រះមិត្តអ្នកស្ដាប់ទាំងឡាយបានស្ដាប់អំពីការលើកឡើងរបស់ព្រះមិត្តយើងហើយណាអ្នកចូលរួមយើងហើយលោកលើកឡើងតទៅទៅនឹងភាសាណាភាសាខ្មែររបស់យើងផងភាសាបាលីផងណាផ្សារភ្ជាប់គ្នាតទៅទៅនឹងការអាននោះទៀតណាតើហេតុដូចម្ដេចបានជាគិតសេងចេះអានចុះណាឥឡូវនេះមានតែប្រគិនប្រគុណម្ចាស់ពោលថាយើងអត់អីទេដោយសារមានប្រគុណម្ចាស់អ្នកជំនាញភាសាបាលីនៅទីនេះណាអញ្ចឹងយើងអាចបកស្រាយឬក៏បញ្ជាក់ជូនណាច្បាស់ច្បាស់ត្រឡប់ទៅវិញណាដោយមិនអោយពុទ្ធបរិស័ទដែលបានអញ្ជើញចូលរួមហើយខកបំណងឡើយណាឥឡូវនេះបែរមកប្រគុណម្ចាស់ឆេងសាវែងណាណាប្រគិនប្រគុណម្ចាស់ណាតាក់ទងទៅនឹងពាក្យតលហៃកហើយនឹងបកភិបណាបកភិបនឹងមគ្គណាមរៈចេតីណាមគ្គតចេតីមត្តចេតីណាតើពាក្យទាំង3នេះមាននៃសេចក្តីយ៉ាងណាសូមប្រគុណម្ចាស់ជួយបកស្រាយតាមការគួរណាមត្តចេតីប្រែថាចេតីរបស់អ្នកស្លាប់ខ្ញុំណាប៉ុណ្ណឹងប្រមាណថាតលហៃកអស់លោកទាំងអស់គ្នាក៏បីអានថាតលហៃកតលហៃកម្មទៅបរមបុរាណលោកឲ្យអានអញ្ចឹងដើម្បីសម្រួលដល់សំឡេងភាសាខ្មែរហើយមួយទៀតបកភិបបកបើបាលីថាមកពីបច្ចៈធាតុនិងណបច្ច័យបកប្រែថាកិរិយាចំអិនហើយដល់ថែមភាមកភាវៈខាងចុងមកទៅជាបកភិបភិបនៃកិរិយាចំអិនភាពឆ្អិនភាពចាស់ខ្លាណាក្នុងភាសាខ្មែរយើងនឹងអាចប្រើន័យថាភាពចាស់ខ្លាភាពប៉ិនប្រសពភាពឆ្លៀសវៃអញ្ចឹងប្រហែលថាខ្ញុំគណណាបកៈហ្នឹងប្រែតែឆ្អិនប៉ុន្តែអស់លោកយោន័យមកជាខ្មែរមកឆ្អិនហ្នឹងឆ្អិនបើយើងនិយាយថាណៃឆ្អិននឹងឆៅគឺយើងយកឆ្អិនមកដាំអីដាំឲ្យឆ្អិនពាក្យថាឆ្អិនក្នុងទីហ្នឹងសំដៅលើឆ្លាតឬប៉ិនប្រសពឆ្លៀសវៃសពគ្រប់បែបប្រការនឹងឯងមិនជាពិបាកទេបកភិបភាវៈនៃកិរិយាឆ្លាតឆ្លៀសភាវៈនៃបុគ្គលអ្នកឆ្លាតឆ្លៀស
កណាប៉ុណ្ណេះជាដើមកណាសូមអរគុណកណាសូមអរគុណណាស់ចំពោះការលើកឡើងនិងបកស្រាយត្រឡប់ជូនដល់ប្រិយមិត្តអ្នកស្ដាប់របស់យើងឥឡូវបែរមកប្រកាសណាប្រគុណម្ចាស់ព្រះមហាគឿនប៊ុនលៀងតើព្រះអង្គមានអ្វីចូលរួមនៅក្នុងបញ្ហាទាំង3ចំណុចនេះទេកណាសូមរតនាពាក្យនឹងជាភាសាបាលីដោយញាតិញោមក៏ដូចជាប្រិយមិត្តបានសាកសួរមកខាងគ្រូបាលីលោកបានបកស្រាយទៅតាមអត្ថន័យនៃសព្ទនីមួយៗឃើញថាបានច្បាស់លាស់ច្រើនហើយប៉ុន្តែខ្ញុំករណាគុណដែរបានចូលរួមបញ្ជាក់ទៅបន្ថែមទៅលើគុណន័យតិចតួចទេតកតងនឹងការអាននេះដូចជាគុណម្ចាស់បានអានហើយតកតងនឹងពាក្យថាមេតចេតីជាដើមបកភិបឬក៏តលហីកជាដើមណាគឺអានស្របនឹងភាសាខ្មែរយើងគឺយើងមិនអាចអានថាតលហីកដោយដាច់នោះទេព្រោះថាពាក្យនឹងវាមានព្យាង្គតម្រួតនៅខាងចុងរបស់វាខ្ញុំណាជាងកាលណាយើងអានឲ្យស្របទៅគឺយើងអានភ្ជាប់ទៅជាមួយគ្នាយើងអានថាតលហីកមតចេតីនឹងគឺសំដៅដល់ចេតីដែលគេធ្វើសម្រាប់មនុស្សស្លាប់ហ្នឹងកាលណាមនុស្សស្លាប់គេធ្វើចេតីអញ្ចឹងកាលណាគឺគេធ្វើសម្រាប់មនុស្សស្លាប់ហ្នឹងចេតីហ្នឹងគេហៅថាមតចេតីដើម្បីឲ្យស្របនឹងអ្វីដែលវាបានកើតឡើងព្រឹត្តិការណ៍ដែលវាបានកើតឡើងនោះបើសិននេះអ្នករស់គេមិនធ្វើទេគេធ្វើចេតីសម្រាប់អ្នករស់ទេគឺគេធ្វើចេតីសម្រាប់អ្នកស្លាប់អញ្ចឹងឯងបើគេថាមតចេតីហ្នឹងហើយតន្ត្រីកោជាដើមហ្នឹងគឺអានឲ្យស្របនឹងតាមភាសាខ្មែរយើងដូចជាប្រគុណម្ចាស់បានបញ្ជាក់បន្ថែមអញ្ចឹងណាសូមអរគុណខ្ញុំគណាឬប្រគុណម្ចាស់អាននឹងគឺត្រឹមត្រូវហើយយើងអានតលហីកទៅតាមការណែនាំគូសបង្ហាញរបស់សិភៅវចនានុក្រមដែលយើងយកសិភៅវចនានុក្រមជាគោលប៉ុន្តែផ្សារភ្ជាប់ខ្លឹមសារនេះដែរតើតលហីកនឹងមានន័យយ៉ាងម៉េចប្រគុណម្ចាស់ណាពុទ្ធបរិស័ទយើងប្រុសស្រីមួយចំនួនលោកអត់យល់ណាយកអត់ដឹងទេអត់ដឹងន័យយ៉ាងម៉េចទេលឿនញ៉ៃនោះខុសទៅទៀតមានតលហីកមានតលហីកឥឡូវប្រគុណម្ចាស់បានគូសបញ្ជាក់ហើយការលើកឡើងរបស់សុភ័ក្រក៏បានចូលរួមចំណែកដើម្បីដាស់ការអានរបស់ពុទ្ធបរិស័ទរបស់យើងដែលធ្លាប់តែខុសឆ្គងឬក៏មិនទាន់បានត្រឹមត្រូវនឹងឲ្យបែរមករកភាពត្រឹមត្រូវតាមរយៈការបកស្រាយរបស់ប្រគុណម្ចាស់វិញណាតើតុលហីកនឹងមានន័យសេចក្តីយ៉ាងណាណាគេប្រើក្នុងរូបភាពអីក្នុងបរិបទយ៉ាងដូចម្តេចដែរណាសូមគូបញ្ជាក់តិចព្រះមហាគឺមុនលៀងណាកណ្ណាសូមអរគុណតេតងនឹងនៃការពាក្យរបស់យើងក៏ជាការប្រែរបស់ពាក្យថាតលហីកហ្នឹងគឺបើតាមកណ្ណាដឹងមើលគឺសំដៅលើការធ្វើឲ្យមាំអាហ្នឹងគឺការប្រែតាមបែបភាសាបាលីខ្ញុំមកណាមិនជំនាញទេបើកាលណាខុសកងសូមគុណម្ចាស់ជួយបកស្រាយប៉ុន្តែគាត់ថាពាក្យថាតលហីកហ្នឹងពាក្យថាតលហីហ្នឹងគឺសំដៅលើការធ្វើឲ្យមាំធ្វើឲ្យវាម៉ត់ចត់បើក្នុងនៃបរិបទនៃប្រយោគឬក៏ជាការប្រើប្រាស់ហ្នឹងពាក្យថាតលហីកហ្នឹងគឺមានន័យថាការធ្វើឲ្យមាំការធ្វើឲ្យប្រកបដូចជាយើងការអះអាងទៅលើអ្វីមួយគេឲ្យយើងយកតលហីកមកអះអាងគឺមានឧទាហរណ៍បញ្ជាក់កាលណាយើងនិយាយអ្វីមួយមានឧទាហរណ៍បញ្ជាក់ការធ្វើឲ្យសម្ដីរបស់យើងហ្នឹងវាអំណះអំណាងរបស់យើងហ្នឹងវាមាំវាមានខ្លឹមសារវាស្របនឹងអ្វីដែលយើងបាននិយាយហ្នឹងយើងមកធ្វើជាអំណះអំណាងអញ្ចឹងកាលណាគេនិយាយពាក្យតលហីកគឺយើងសំដៅដល់ការយកអ្វីមួយមកជាអំណះអំណាងដែលធ្វើឲ្យសម្ដីរបស់យើងហ្នឹងវាមានភាពមមទួមវាមានភាពប្រកបវិជ្ជាអញ្ចឹងបើយើងពិនិត្យទៅលើន័យរបស់ពាក្យតែមួយហ្នឹងគឺសំដៅថាការធ្វើឲ្យមមការធ្វើឲ្យប្រកបកាលណាសូមអរគុណយានាខ្ញុំក៏អរប្រគុណណាស់ចំពោះការបញ្ជាក់របស់ប្រគុណម្ចាស់ឥឡូវបែរមកប្រគុណម្ចាស់ឆេងសាវែងវិញ
កណាតើការបញ្ជាក់របស់ព្រះមហាគឺនបុលៀងកណាតេតងទៅនឹងភាសាបាលីគឺពាក្យថាទុលហិកោនេះតើជាការត្រឹមត្រូវដែរឬទេឬក៏យ៉ាងណាសូមប្រគល់ម្ចាស់ជួយបន្ថែមដើម្បីឲ្យពុទ្ធបរិស័ទយើងបានសិក្សាឆ្វេងយល់នេតិពីភាសាអសោសាស្ត្រព្រឹកនេះកណាសូមនិមន្តណាពិតជាត្រឹមត្រូវណាស់តលហិកោបើបាលីថាតលហិករណៈនឹងមួយទៅតលហិករណៈនោះមួយទៅតលហិកម្មឬតលហិកម្មនោះមួយទៅណាកម្មរឹងមាំកម្មរឹងប៉ឹងកម្មដល់ប្រសើរកម្មជាក់ច្បាស់អំពើជាក់ច្បាស់អំពើល្អអំពើដែលប្រកបប្រជានឹងគេហៅតលហិកម្មណាធ្វើការងារនឹងឲ្យទៅជាតលហិកបានសេចក្តីថាធ្វើឲ្យរឹងមាំធ្វើឲ្យប្រសើរចឹងពាក្យគាត់ទៅភ្ជាប់ទេមានតលហិកមានតលហិកាមានតលហិកម្មបើតលហិកយើងប្រើតែម៉េចយើងប្រើថាយើងប្រើតែម៉េចយើងប្រើថាតលហិកគឺយើងអាចប្រើជានាមប្រធាននៅក្នុងប្រយោគដល់តលហិកាអំពើហ្នឹងគឺជាគឺមានស្អីមួយជាតលហិកាករណៈប្រែថាហេតុហេតុនាំឲ្យរឹងមាំហេតុនាំឲ្យប្រសើរហេតុនាំឲ្យពិសេសហេតុនាំឲ្យជាក់ច្បាស់ប្រកបនឹងករណៈអញ្ចឹងប្រើបានដូចគ្នាប៉ុននៅក្នុងប្រយោគណាមួយដែលអស់លោកចង់ប្រើអញ្ចឹងអត់ខុសទាស់អីទេដូចដែលព្រះមហាគឿនមុនលៀងបានបកស្រាយឲ្យថាប្រសើររឹងមាំឬក៏ជាក់ច្បាស់ប្រកបនឹងណាសូមអរគុណកណាសាទហុកអរប្រគុណណាស់ចំពោះការបញ្ជាក់របស់គុណម្ចាស់ព្រះមហាឆេងសាវេងដែលព្រះអង្គបានគូបញ្ជាក់តកតងទៅនឹងពាក្យថាតលហិកោនេះណាពាក្យតលហិកោនេះប្រុសស្រីទាំងឡាយប្រហែលជាពិបាកសរសេរនោះក៏ថាបានណាគឺទៅសេអសតោនិងអសឡោបើអសតោនិងអសឡោដាក់ជើងហបើដាក់ជើងហណាហើយកទៅណាអញ្ចឹងបញ្ជាក់ជូនមកប៉ុណ្ណឹងសង្ឃឹមថាប្រុសស្រីញាតិញោមទាំងឡាយបានស្ដាប់ហើយបានពិចារណាចងចាំខ្លឹមសារពាក្យនេះតទៅទៀតជាពិសេសគឺតកតងទៅនឹងការអានសង្ឃឹមថាអានពីតលហិកមកតលហិកណាតលហិកជាពាក្យត្រូវតលហិកគឺជាការអានមិនត្រឹមត្រូវទេគណៈភាសាភ្ជាប់គ្នានឹងពាក្យដ៏ពិបាកដែលពុទ្ធបរិស័ទយើងមានចំណល់ច្រើននេះខ្ញុំគណៈនឹកឃើញពាក្យមួយទៀតគេហៅថានិរិយកប្រគុណម្ចាស់ណាពាក្យនិរិយកដែរនោះតើមានសេចក្តីយ៉ាងណាតលហិកតលហិកហើយនឹងពាក្យនិរិយកនឹងច្រើនឬគេនិយាយដែរតែពុទ្ធបរិស័ទមួយចំនួនមិនបានដឹងអត្ថន័យនៃពាក្យនេះទេអញ្ចឹងប្រគិនគុណម្ចាស់ឆេងសវែងណាជួយបញ្ជាក់ពាក្យនិរិយកផ្សារភ្ជាប់គ្នានឹងខ្លឹមសារតលហិកគណៈសូមរតនានិមន្តណានិរិយកមកពីនិបបបតនឹងអាកនឹងអាកអាករៈនឹងអាកអាកហ្នឹងខ្មែរយើងប្រើថាសួយសាអាកសួយហ្នឹងភាសាសៀមទៅហើយសារៈហ្នឹងភាសាខ្មែរទៅហើយអាករៈហ្នឹងក៏ភាសាបាលីទៅអាកហ្នឹងគឺសួយនឹងឯងសួយហ្នឹងមានអីមានបើនិយាយជាភាសាខ្មែរចំថាទ្រព្យសម្បត្តិភោគក៏ទ្រព្យនាំសានាំសួយនាំអាកនាំបើយើងប្រើសង្ហើយនេះគេលែងប្រើអាកគេប្រើទៅពុននៅវិញព្រះមហាតែខ្ញុំកណាអង់គ្លេសថា tax ណា taxation taxណា tax ពន្ធហ្នឹងណាពន្ធហ្នឹងគេហៅអាកហើយទៀតខ្ញុំកណាណាអាកហ្នឹងគឺសំដៅលើទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋណាសម័យពីដើមរាជនាំអាកហ្នឹងមកថ្វាយព្រះមហាក្សត្រសម័យនេះយើងបង់ពន្ធណាខ្ញុំកណាអញ្ចឹងនារីអាកហ្នឹងទុកជាមិនមានទ្រព្យសម្បត្តិ
ណាទុកជាអត់ប្រយោជន៍ទុកជាអត់ខ្លឹមសារកណាប៉ុណ្ណេះជាដើមសូមជ្រាបកណាអូប្រគុណណាស់ពិតណាស់ភាកច្រើនពាក្យនេះគេប្រើតាក់ទងទៅនឹងការណែនាំណានីមួយឬគោលការណ៍ច្បាប់ណានីមួយហើយនៅពេលដែលគេណែនាំហើយគេថាគេចេញជាគោលការណ៍ហើយហើយមានអ្នកណាមួយបុគ្គលណាមួយចេញជាគោលការណ៍ក្រោយទៀតឬក៏ផ្សេងទៀតដែលវាអត់ស្របទៅនឹងគោលការណ៍ដែលគេបានសម្រេចឬអនុម័តនោះគេចាត់ទុកថាការចេញនោះការលើកឡើងនោះគោលការណ៍នោះគឺជានិរិយករមានន័យថាវាអត់ត្រឹមត្រូវវាអត់ប្រយោជន៍មិនអញ្ចឹងគុនចាណាអត់មានន័យខ្លឹមសារអីទេណាឥឡូវនេះអ្វីដែលប្រគុនម្ចាស់បានចូលរួមបកស្រាយគឺពិតណាស់ច្បាស់ណាស់ពុទ្ធបរិស័ទយើងបានសិក្សាស្វែងយល់ពាក្យពិសេសនេះនីតិពិភាក្សាអសរសាស្ត្រព្រឹកនេះណាដោយសារថ្ងៃនេះមានប្រវត្តិមានដ៏ពិសេសរបស់ប្រគុនម្ចាស់ខ្ញុំកណាមិនសូវបានទទួលលេខទូរស័ព្ទរបស់ញាតិញោមប្រុសស្រីបានហៅចូលមកកម្មវិធីនីតិពិភាក្សាអសរសាស្ត្រទេតែឥឡូវយើងនៅសល់ប្រហែលជា8នាទីទៀតបើពុទ្ធបរិស័ទប្រុសស្រីណាណែលខ្ញុំកណាខកខានមិនបានឲ្យចូលរួមនៅក្នុងនីតិវិភាសាសរនេះអាចអញ្ជើញសាជាថ្មីខ្ញុំកណាទុកឱកាសឲ្យពុទ្ធបរិស័ទអាចចូលរួមបានតែប្រសិនណាបើគិតថាចូលរួមមិនបានចូលរួមហើយមិញនឹងញាតិញោមមិនអីទេតាមដានស្ដាប់ជាបន្តទៀតទៅក៏បានដែរណាឥឡូវបែរមកប្រកាសណាប្រគុណម្ចាស់ព្រះមហាគឿនប៊ុនលៀងវិញកណាណាចំពោះអ្វីដែលប្រគុណម្ចាស់បានលើកឡើងអំបញ្ញមិញណាតាកតងទៅនឹងពាក្យនិរិយកក្តីឃើញថាមានពាក្យកករធាតនឹងច្រើនណាស់ណានិរិយកក្តីពលកក្តីដែលយើងច្រើនប្រើហោហែមកកសិករអីអីហ្នឹងណាតែប្រភេទនៃពាក្យទាំងអស់នេះណាពុទ្ធបរិស័ទយើងក៏ដូចជាប្រជាពលរដ្ឋខ្មែររបស់យើងតែងតែជួបប្រទះណាតែងតែជួបប្រទះហើយគាត់មិនសូវបានសិក្សារៀនសូត្ររហូតដល់ដឹងប្រភពនៃពាក្យនឹងមកពីណាពាក្យពីណាចេញពីប្រភពណាភាសាបាលីឬក៏ភាសាសំស្ក្រឹតឲ្យស៊ីជម្រៅដូចដែលប្រគុណម្ចាស់ទេណាដូចដែលប្រគុណម្ចាស់ទេអញ្ចឹងតាមការរៀនសូត្ររបស់ប្រគុណម្ចាស់ណាភាសាភ្ជាប់ពាក្យអំបញ្ញមីខ្ញុំកណាមិនទៅណាឆ្ងាយទេណាតេតងទៅនឹងពាក្យនិរិយកដដែលហ្នឹងណាពាក្យនិរិយកដដែលដែលខ្ញុំកណាលើកឡើងក្តីប្រគុណម្ចាស់ព្រះមហាឆេងសាវែងលើកឡើងក្តីបច្ចៈជូនពុទ្ធបរិស័ទតាមការចំណាំរបស់ប្រគុណម្ចាស់តើពាក្យហ្នឹងគេច្រើនប្រើនៅក្នុងបរិបទណាណារូបភាពណាដែរប្រគុណម្ចាស់សូមអាចនិមន្តជួយបញ្ជាក់បន្ថែមនៅឲ្យពុទ្ធបរិស័ទយើងកាន់តែច្បាស់តទៅទៀតណាសូមនិមន្តណាកណាតេតោងនឹងពាក្យថានិរិយកហ្នឹងគឺសំដៅដល់ពាក្យដែលគេប្រើឃើញច្រើនគឺនៅក្នុងវិស័យច្បាប់ឬក្នុងច្បាប់នឹងឃើញគេប្រើច្រើនកណ្ណាច្បាប់វ័យមួយដែលគេឈប់ឲ្យប្រើលែងឲ្យប្រើហ្នឹងគេចឹងតែច្បាប់ហ្នឹងគឺទុកជានិរិយកឲ្យគេលែងយកមកអះអាងលែងយកមកប្រើក្នុងផ្លូវច្បាប់ផ្សេងផ្សេងតទៅទៀតហើយគឺសំដៅដល់ច្បាប់ដែលវាហួសសម័យក៏ដូចជាគេលែងយកមកប្រើទុកថាច្បាប់នឹងវាមិនអាចយកមកប្រើនៅក្នុងសម័យនេះតទៅទៀតទេព្រោះច្បាប់ខ្លះវាមានភាពមិនត្រឹមត្រូវនៅទៅតាមសម័យកាលច្បាប់គេប្រើគេបង្កើតនៅក្នុងសម័យកាលនេះតែមកដល់សម័យកាលទៅខាងមុខទៀតជួនកាលវាលែងជាច្បាប់មួយដែលមានអានុភាពសម្រាប់ឲ្យមនុស្សគ្រប់ប្រតិបត្តិតទៅទៀតហើយពួកពេលខ្លះវាទៅជាតាំងពេកវាទៅជាធូរពេកទៅតាមសម័យនីមួយៗដែលវាកន្លងទៅហើយនោះអញ្ចឹងគឺតាមកណាជប់
គប់ដឹងមកគឺគេប្រើក្នុងវិស័យច្បាប់ជាសំខាន់គេហើយពាក្យអនឹងគឺសិតតែជាពាក្យភាសាបាលីសំស្ក្រឹតយើងហើយមិនមែនជាភាសាខ្មែរនោះយើងទេហើយការប្រើវិស័យផ្សេងផ្សេងហ្នឹងគឺស្របទៅតាមសង្គមក៏ដូចជាសម័យកាលនីមួយនីមួយដែលវាបានហេតុការណ៍វាកើតឡើងព្រោះតែច្បាប់ដែលវាកើតឡើងគេឃើញព្រឹត្តិការណ៍នេះវាកើតឡើងហើយតែដល់ពេលទៅមុខទៅគឺច្បាប់នឹងព្រឹត្តិការណ៍នឹងវាលែងកើតឡើងវាក៏វាប្រែប្រួលយ៉ាងណានោះគឺច្បាប់នឹងអស់តម្លៃយ៉ាងហ្នឹងគេឲ្យឈ្មោះថាច្បាប់នឹងទុកជានិរិយកលែងប្រើប្រាស់តទៅទៀតឯកណាសូមអរគុណកណាសូមអរប្រគុណណាស់ចំពោះការលើកឡើងរបស់គុណចាស់ព្រះមហាគឺមុនលៀងដែលព្រះអង្គបានបញ្ជាក់បន្ថែមតកតងទៅនឹងពាក្យនិរិយកលនេះដដែលកណាពុទ្ធបរិស័ទប្រុសស្រីទាំងឡាយបានស្ដាប់ពិចារណានៅក្នុងខ្លឹមសារនៃការពិភាក្សាអសុសាសខ្មែររបស់យើងបើទោះបីជាសប្តាហ៍ថ្ងៃនេះប្រទេសជាតិកំពុងតែជួបបញ្ហាគ្រោះទឹកជំនន់យ៉ាងណាក្តីក៏នៅមានពុទ្ធបរិស័ទរបស់យើងតាមដានស្ដាប់កម្មវិធីនេះដដែលស្ដាប់តាមដែលអាចស្ដាប់ទៅបានកណាប៉ុន្តែពុទ្ធបរិស័ទយើងនៅតាមស្រុកស្រែចំការប្រហែលជាគាត់មានការព្រួយបារម្ភនឹងគ្រោះទឹកជំនន់ដែលជន់ឡើងយ៉ាងច្រើននៅតាមបណ្ដាខេត្តមួយចំនួននៃប្រជាណាចក្រកម្ពុជារបស់យើងនេះក៏ជាកង្វល់មួយដែរការកើនឡើងក៏ដូចជាគ្រោះធម្មជាតិទាំងអស់នេះក៏ជាបញ្ហាមួយបណ្ដាលឲ្យយើងខកខានក្នុងការសិក្សារៀនសូត្រដែរចឹងហើយសំពុតបរស័តប្រុសស្រីណាតោងប្រយ័ត្នឲ្យបានខ្ពស់ណាតេតងទៅនឹងគ្រោះធម្មជាតិនេះណាជារឿងមួយដែលយើងមិនចង់ជួបទេយើងមិនចង់បានទេប៉ុន្តែយើងមិនអាចស្មានដឹងយើងមិនអាចប្រមាលមើលមុនបានថាវានឹងមានអ្វីកើតឡើងប៉ុន្តែយើងអាចធ្វើអ្វីដែលជារឿងខ្លះខ្លះដែលអាចនាំមកនៅសេចក្តីសុខណាជៀសផុតអំពីគ្រោះកាចផ្សេងផ្សេងនឹងបានតាមរយៈការសិក្សាស្វែងយល់របស់យើងទាំងអស់គ្នាគណៈឥឡូវយើងអស់ម៉ោងហើយគណៈអស់ម៉ោងគឺនាទីរបស់យើងបានមកដល់ទីបញ្ចប់ហើយណាខ្ញុំគណៈសូមអរតនីគុណម្ចាស់ព្រះមហាឆេងសវែងណាដើម្បីបានបងអស់ព្រះអង្គណាបង្ហើបបង្ហាញជាកិច្ចចុងក្រោយគណៈជាកិច្ចចុងក្រោយក្នុងការផ្ដែផ្ដាំឬក៏ធ្វើយ៉ាងណាឲ្យប្រជាពុទ្ធបរិស័ទរបស់យើងបានយកចិត្តទុកដាក់ខ្ពស់នៅក្នុងការសិក្សាស្វែងយល់នៅអក្សរសាស្ត្រខ្មែរដែលជាប្រភពនៃប្រពៃណីដ៏ថ្លៃថ្លារបស់យើងគណៈសូមអរតនីនិមន្តណាសូមជាចុងក្រោយសូមសំណូមពរទាំងបករណាជាម្ចាស់គ្រប់ព្រះអង្គក៏ដូចជាញោមញាតពុទ្ធបរិស័ទសញ្ជាតិខ្មែរដែលមានឈាមជ័រជាខ្មែរក៏បីថែរក្សានៅប្រពៃណីទំនៀមទម្លាប់វប្បធម៌ជាពិសេសអក្សរសាស្ត្ររបស់យើងឲ្យបានល្អប្រសើរទាំងការអានទាំងការសរសេរកុំឲ្យបច្ចេកវិទ្យាកុំព្យូទ័រហ្នឹងវាទៅលឿនពេកទៅបាត់ណាខ្លះលេងសរសេរអត់កើតណាក្មេងៗអីជាដើមមានអាយអី iPhone iPad អីចឹងកណោគាត់នេះលឿនគេថាទេប៉ុន្តែយូរយូរលេងចេះសរសេរចឹងសូមសំណូមពរអាត្មាឃើញថាដូចជាមានការបាត់បង់ហ្នឹងមិនតិចទេគឺចូល40-50%ដែលក្មេងៗចំនួនក្រោយហ្នឹងគាត់អត់ចេះទិសេទេតកមួយហ្នឹងក៏មិនវត្តពីណាទៅណាដែរអញ្ចឹងក៏សូមសនុំពរទេទាំងបានមិនបាននេះប៉ុន្តែសូមឲ្យថែរក្សាវប្បធម៌អសរសាស្ត្ររបស់យើង
ឲ្យគង់វង្សជានិច្ចនិរន្តររៀងទៅទន្ទឹមនឹងវប្បធម៌អសរសាសនៃប្រទេសខ្លះកំពុងតែបាត់បង់កណាសូមសូមអរប្រគុណសូមចម្រើនពរលាកណាសូមអរប្រគុណណាស់ចំពោះប្រគុណម្ចាស់ព្រះមហាឆេងសវែងដែលព្រះអង្គបានលើកឡើងនឹងការផ្ដាំផ្ញើដល់យុវជនខ្មែររបស់យើងធ្វើយ៉ាងណាកុំឲ្យភ្លេចជាតិសាសន៍ភ្លេចកំណើតភ្លេចទឹកដីភ្លេចទីកន្លែងរបស់ខ្លួនដោយឆក់យកឬក៏ភ្លឿនភ្លើនទៅតាមការកើនឡើងនៃវត្ថុផ្សេងផ្សេងមានបច្ចេកវិទ្យាថ្មីថ្មីជាដើមនោះឥឡូវគុណម្ចាស់ព្រះមហាគឿនប៊ុនលៀងកណាតែព្រះអង្គមានអីជួយផ្ដាំផ្ញើបន្តិចណាមួយនាទីណាតើព្រះអង្គមានគំនិតយ៉ាងណាក្នុងការជំរុញឲ្យយុវជនខ្មែររបស់យើងចូលរួមក្នុងការអភិវឌ្ឍអក្សរសាស្ត្រខ្មែរកណាកណាសូមអរប្រគុណជាចុងបញ្ចប់នៃខ្ញុំករណាក៏ដូចជាព្រះមហាសាវែងដែរដែលហេតុថាគ្មានអ្វីជាការផ្ដាំផ្ដើអីប្លែកទេគឺមានតែការជួយជំរុញដល់សិស្សានុសិស្សក៏ដូចជាអ្នករៀនសិក្សារៀនសូត្រជំនាន់ក្រោយហ្នឹងគឺមេត្តាចាប់អារម្មណ៍បែរមកព្យាយាមពិនិត្យពិច័យក៏ដូចជាសិក្សានៅក្នុងវិស័យអក្សរសាស្ត្ររបស់យើងហ្នឹងឲ្យបានច្រើនគ្នាទៅវិស័យអក្សរសាស្ត្ររបស់យើងហ្នឹងមានការរីកចម្រើនមានការជួយជ្រាបទៅដល់អ្នកសិក្សារៀនសូត្រចំនួនក្រោយហើយអ្នកដែលបានចេះដឹងអ្នកដែលបានយល់ច្បាស់ហើយចូលរួមចែករំលែកជាចំណេះដឹងនៅក្នុងវិស័យអក្សរសាស្ត្រនេះដល់អ្នកសិក្សារៀនសូត្រក៏ដូចជាសិក្ខាកាមចំនួនក្រោយឲ្យបានសិក្សារៀនសូត្រព្រោះថាកាលណាយើងបានចេះដឹងច្រើនហើយយើងមិនបានជួយបញ្ចេញជាយោបល់ក៏ដូចជាជួយចែករំលែកទៅក្នុងវិស័យអក្សរសាស្ត្រនេះទេធ្វើឲ្យវិស័យអក្សរសាស្ត្ររបស់យើងនឹងអាចនឹងបាត់បង់បន្តិចម្ដងបន្តិចម្ដងទៅតាមអ្វីដែលយើងបានទុកយើងមិនបានប្រើប្រាស់នោះកណាសូមអរប្រគុណកណាសូមអរប្រគុណណាស់ដោយសារពេលវេលាយើងអស់ហើយអរប្រគុណចំពោះប្រកាសណាប្រគុណចាស់ទាំងពីរព្រះអង្គនិងពុទ្ធបរិស័ទប្រុសស្រីទាំងឡាយដែលតាមដានស្ដាប់កម្មវិធីនីតិពិភាក្សាអសោសាសពេលនេះសូមប្រគេនពរជូនពរសូមជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនជួបគ្នាតាមពេលវេលានិងម៉ោងដដែល